ខ្ញុំសូមឲ្យគ្រប់វេទិកាទាំងអស់ប្រទេសទាំងអស់ទៅទៅធ្វើអាចំណុចទី3នេះគឺ business យ៉ាង matching ហើយធ្វើគ្រប់ទាំងអស់ដើម្បីឲ្យ business គាត់ជួបគ្នាវិស័យឯកជនទៅជួបគ្នាជាមួយខ្ញុំគាត់ស្ដាប់ហើយគាត់ចេញហើយគាត់ស្ដាប់ជាមួយនឹងវាគ្មិនរបស់យើងមានអ្នកញ៉ាលោកញ៉ាអង្គការសុខពិសិដ្ឋមានអីខាងជំនាញ CDC យើងលើកហើយប៉ុន្តែក្រោយពីនេះគាត់ត្រូវការភ្ជាប់គ្នាដូរ business card business card ហ្នឹងហើយដែលគាត់មក business ភាគច្រើនបើឲ្យការទៅឧបនាយករដ្ឋមន្ត្រីគាត់មិនហ៊ានមកជួបទេទូរស័ព្ទមកពិបាកតាក់ទងតែបើទៅឲ្យជួបជាមួយ business គ្នាគាត់គាត់ស្រួលតាក់ទងឥឡូវប្រហែលតែមកអាដាមសុនចន្ទោកម្មវិធីដែលខ្ញុំទៅជាមួយអាដាមអ្នកអញ្ញាគិតមេយើងបានរៀបចំ business matching ភាគច្រើនអាពេលហ្នឹងហើយគឺពេលដែលភ្ជាប់ទំនាក់ទំនងរវាងអ្នកវិស័យឯកជនកម្ពុជានិងវិស័យឯកជនបបរទេសគាត់ស្គាល់គ្នារដ្ឋអត់មានលូកដៃទេភ្ជាប់មកទៅ។